Ok bạn số đấy mới phê ngọc nia bạn xôm xóa cung ca chungกัน channel cái e-learning ថ្ងៃនេះខ្ញុំបានសូមលើកយកធានបទមួយទៀតហើយដែលមកធ្វើការបង្ហាញដូចជាបង្ហាញជូនបងប្អូនឲ្យបានដឹងអំពីគន្លឹះខ្លីៗបាទគឺធានបទថ្ងៃនេះគឺរបៀបនៃការផ្លាស់ប្ដូរ password computer អូខេ computer របស់ខ្ញុំនេះគឺខ្ញុំបានដាក់ password រួចហើយខ្ញុំធ្វើការផ្លាស់ប្ដូរអូខេបាទដើម្បីជាការចែកម្លែកសូមបងប្អូនជួយចុច subscribe និងដាក់សញ្ញារូបដឹងលើ channel របស់ខ្ញុំបាទគឺ channel គេ learning បាទ channel របស់ខ្ញុំនេះបាទគឺមាន logo នេះបាទ គេ learning បាទគឺមាន logo អញ្ចឹងអូខេបងប្អូនគ្រាន់តែចូលទៅ YouTube ហើយ search វាយពាក្យថា K Learning មកនឹងឃើញ channel របស់ខ្ញុំមាន logo អញ្ចឹងហើយសូមចុច subscribe ដាក់សញ្ញារូបដឹងដើម្បីទទួលបានវីដេអូថ្មីៗដែលខ្ញុំបានអាប់ដេតតើកុំឲ្យខាតពេលយូរនឹងទៅរៀនដូរ password របស់គ្នាបាទអូខេដើម្បីដូរ password បានសូមបងប្អូនចូលទៅ start នេះមកបងប្អូនរកពាក្យថា control panel បាទ control panel នេះមកចុចលើ control panel មកតទៅទៀតបងប្អូនសូមស្វែងរកពាក្យថា user account ដល់ពេលបងប្អូនចូល user account ហើយបងប្អូនចូលទៅរកពាក្យថាមិន make change my account in PC អូខេយកហ្នឹងមកអូខេតទៅចូលក្នុងហ្នឹងហើយបងប្អូនសូមស្វែងរកពាក្យថា sign in option នេះ option អូខេចូល sign in option នេះបងប្អូនចូលពាក្យកន្លែងនេះបាទគឺកន្លែង password នេះអូខេ password មកញ៉ាំបងប្អូនកន្លែងនេះកន្លែងដាក់ឆេងណាបងប្អូនកន្លែងឆេងនេះបងប្អូនយើងស្វែងរកមកដល់កន្លែងហ្នឹងបងប្អូនចុចពីដាក់ឆេងមកឆេងបងប្អូនវាយ password បច្ចុប្បន្នរបស់យើងគឺខ្ញុំមក password បច្ចុប្បន្នរបស់ខ្ញុំអូខេចេញនិចមកចូលដល់ចំណុចនេះវាសុំឲ្យយើងដាក់ថាឆេងយក password ដែល new password វាវាយមកអូខេអូខេហើយថា new រួចហើយថា new នេះហើយ confirm នេះគឺត្រូវតែដូចគ្នាទាំងពីរបើឲ្យបើដូចគ្នាទេគឺអត់ឲ្យទេអូខេហើយកន្លែង hint នេះ password នេះ hint នេះថាបើសិនបើយើងដាក់ថាបើសិនបើយើងវាយខុស3ដងវានឹងសូយើងឃើញបើតែយើងដាក់ឲ្យខុសទៅវាសូមកក៏ខុសដែរគេវាយអត់ត្រូវដែរបើយើងដាក់សូដូចគ្នាគេនឹងវាយ password ទៅបានដែរអញ្ចឹងខ្ញុំសូមដាក់ប៉ុណ្ណឹងអូខេមេថា new password និង current password គឺដូចគ្នា password hint នេះគឺមានថា password សូដែលយើងឲ្យខុស3ដងវានឹងសូឲ្យយើងតែយើងដាក់នេះគឺដាក់ឲ្យខុសវាដាក់ត្រូវគេដឹងដែរថា password ទៅអីអូខេចុះបងសូមមេត្តាចុច next finish អូខេ finish ហើយបាទឥឡូវខ្វែងមកអូខេកលឹះខ្លីនិយាយពីការផ្លាស់ប្ដូរ password Facebook អូ password Windows ថា password computer របស់យើងគឺមានតែប៉ុណ្ណឹងសម្រាប់បងប្អូនមានចម្ងល់ទាក់ទងនឹងការធ្វើ password ដូរ password នៅក្នុង computer សូម comment ក្រោមវីដេអូឬក៏អាចសាកសួរតាម Facebook page ក៏បាន Facebook page ដែលមាននេះបាទនេះបាទគឺ KH Learning នេះ Facebook page ខ្ញុំខ្ញុំសង្ឃឹមថាបងប្អូនធ្វើការ
ងាយទេបងប្អូនអាចធ្វើបានទាក់ទងពលឺខ្លីហ្នឹងស្គមថាចំណេះដឹងនេះនឹងជួយបងប្អូនច្រើនទាក់ទងនឹងការសម្រាប់បងប្អូនចង់ផ្លាស់ប្ដូរ password កុំព្យូទ័រដែលមានភាពងាយស្រួលកុំព្យូទ័រ Mac អីក៏ចូលទៅក្នុង control panel ចូលទៅ user account ដូចគ្នាយើងអាចដូរបានដូចគ្នាអូខេសម្រាប់ Windows 10គឺផ្សេងខុសគ្នាតែបន្តិចទេតែសម្រាប់ Windows 7 Windows អីផ្សេង Windows 8អីគឺ Windows 8 8.1គឺដូចគ្នាទាំងអស់អូខេសម្រាប់បងប្អូនដែលចង់បានវីដេអូល្អៗទាក់ទងនឹងគន្លឹះខ្លីៗពី Channel KH Learning របស់ខ្ញុំសូមបងប្អូនចូលទៅក្នុង YouTube វាយពាក្យថា KH Learning នេះ KH Learning នេះតោះហើយបងប្អូននឹងឃើញវីដេអូ Channel របស់ខ្ញុំនៅខាងលើហើយចុច Subscribe ដាក់សញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី Channel KH Learning បើសិនបើបងប្អូនមានចម្ងល់ទាក់ទងនឹងបញ្ហាបច្ចេកទេសខ្លីៗសូមបងប្អូនចូលក្នុង page របស់យើងខ្ញុំគឺ page KH Learning បងប្អូនចុច like ចុច follow ហើយបងប្អូនសូមដាក់ពាក្យថា Cipher ដើម្បីទទួលបានរាល់ព័ត៌មានដែលខ្ញុំអាប់ឡូតទៅវានឹងលោតចូលក្នុងទូរស័ព្ទដៃបងប្អូនភ្លាមបាទអរគុណសម្រាប់ការតាមដានទស្សនាវីដេអូខ្លីថ្ងៃនេះសូមអរគុណសូមជម្រាបលាជួបគ្នានៅក្រោយវីដេអូក្រោយបាទ